こんにちは。漢字の授業を始めましょう。そうそうよ。今日はジャパラブの美人漢字演習。OK、じゃあ、ただ、今日は美人漢字で、どんちもいない。今日は美人漢字。漢字。あそ漢字。じゃあ、漢字演習で、今日は、どんちもいない。あそ、プノム。プノム。ヤマ。じゃあ、あそもいない。คือยังอ่านบานปีบ่ยังอ่านตามออนยูมิอ่านตามแบบจีภาษาจีนจึงอ่านท่าซังนะบ่ยังอ่านตามคืนยูมิตามแบบจีภาษาญี่ปุ่นจึงอ่านท่ายามะนะยามะจึงซังหรือก็ยามะนะซังหรือก็ยามะงั้นจึงมากำหนดบ่พี่งั้นกำหนดក្នុងการสรรเสริญอักษรยามะนี่คือมี3กำหนดนะกำหนดที่1ពីលើចោលខំបញ្ឈរนะกำหนดที่2ពេលបានបញ្ឈរនឹងហើយគឺយើងគូពីឆ្វេងទៅស្ដាំนะกำหนดที่2ចំណែកកំណត់ទី3គឺយើងបិទវាមកវិញណាអញ្ចឹងមាន3កំណត់ហ្នឹងណា1 2 3អញ្ចឹងមានពីលើចុះក្រោមណា ichi ហើយពីឆ្វេងស្ដាំ ni ហើយ3 3បិទមកវិញណាអញ្ចឹង3ហ្នឹងអញ្ចឹង ichi ណាពេលបាយ ichi ហើយ ni ណាបាយ ni ហើយណាពេលបាយ ni ហើយ3ណាយើងបិទមកវិញណាអូខេអញ្ចឹងមាន3កំណត់ហ្នឹងអូខេអញ្ចឹងអក្សរមួយនេះគឺយើងបកប្រែថាភ្នំណាភ្នំអូខេចឹងឧទាហរណ៍ដូចជាពាក្យថាណាខខសាំងណាខសាំងតេងតេងណាសសឧសាំងណាខសាំងខសាំងនេះថាភ្នំភ្នំភ្លើងណាភ្នំភ្លើងឧទាហរណ៍យើងនិយាយថានៅប្រទេសជប៉ុនសម្បូរភ្នំភ្លើងណាណា日本ではខសាំងがたくさんありますណា日本ではカサンがたくさんあります。ចឹងនៅប្រទេសជប៉ុននេះគឺសម្បូរភ្នំភ្លើងណាណាដល់ពេលយើងនិយាយថាប្រទេសកម្ពុជាមិនសូវមានភ្នំភ្លើងទេ。កម្ពុជាではカサンがあまりありません。ណាអញ្ចឹងនៅប្រទេសកម្ពុជាយើងមិនសូវមានភ្នំភ្លើងទេ。តែឥឡូវដូចជាអត់មានទេណាបើមានមានក៏មានរាប់ពាន់ឆ្នាំមុនដែរណាអូខេអញ្ចឹងカサンណាカサンនឹងភ្នំភ្លើងមួយទៀតណាតាគឺសាំងណាបើយើងអាចមកទូមកទូតាគឺសាំងណាតាគឺសាំងតាគឺសាំងមិនថាច្រើនណាច្រើនបើយើងបកប្រែជាមួយមនុស្សយើងអាចនិយាយថាកោះកោក៏បានដែរណាច្រើនកោះកោពាក្យពូនក៏បានដែរណាអូខេអញ្ចឹងបើយើងប្រើប្រាស់ក្នុងភាសាញ៉ៃយើងអត់ដែរនិយាយថាតាគឺសាំងទេណាយើងនិយាយថាថាក់សាំងណាយើងបបាត់អក្សរគឺចោលណាថាក់សាំងណាថាក់សាំងច្រើនឧទាហរណ៍យើងនិយាយថាមនុស្សជាច្រើនកំពុងតែតម្រង់ជួរណាថាក់សាំងの人が並んでいますតាក់សាំងの人が並んでいます。ឬក៏យើងប្រើដាក់តាក់សាំងនៅបន្ទាប់ពីបបអាសាប់វិញណា人がたくさん並んでいます。ណាចឹងមនុស្សតម្រង់ជួរនេះជាច្រើនផៃចាំតិចអីមើលទៅタクリオណាタクリクチを買うために人がたくさん並んでいます。អញ្ចឹងមនុស្សម្នាជាច្រើនកំពុងតែតម្រង់ជួរដើម្បីទិញសន្លឹកឆ្នោតអីចឹងទៅណានៅសាក់អ្នកងប់ឆ្នោតណាគ្នាយើងមកងប់ឆ្នោតយើងប្រើតម្រង់នឹងដែរមកណាタクラクチを買うためにねたくさんの人が並んでいます。だったもう一点ね富士山ね富士山ね富士山富士山なんかプノン富士ね。どういうか山類ね。なんて日本見に行けない。ぶかってじゃないだぼん富士山ねプノン富士ぶかってんじゃないね。一番高い山ね。じゃプノンだけポシンケじゃんまね。うたわたなんて日本ភ្នំដែលខ្ពស់ជាងគេគឺភ្នំ Fuji ចឹងយើងអាចនិយាយថា日本では高い山というと富士山ですねចឹងនៅប្រទេសជប៉ុនបើយើងនិយាយថាភ្នំដែលខ្ពស់ជាងគេគឺភ្នំ Fuji ណាចឹងមានអញ្ចឹងក្នុងមេរៀននេះគឺខ្ញុំឲ្យចាំតែ3ពាក្យទេណាកុំចាំច្រើនពេកណាចាំតែ3ពាក្យ3ពាក្យហ្នឹង3ពាក្យរាល់ថ្ងៃហ្នឹងគឺវាច្រើនមែនតើអូខេអញ្ចឹងម្ដងទៀតណាអញ្ចឹងអក្សរមួយហ្នឹងគឺយើងអានថា Yama ណា Yamaអញ្ចឹងបើសិនវានៅមួយតួតឯងយើងអានថាយ៉ាម៉ាអត្តន័យវាគឺភ្នំតែបើសិនជាយើងយកវាទៅបូកជាមួយនឹងអក្សរខាន់ជីផ្សេងទៀតយើងអានថាសាំងណាដូចជាខាសាំងថាគូសាំងហ្វូជីសាំងអីចឹងទៅណាអូខេអញ្ចឹងក្នុងមេរៀននេះគឺមានតែប៉ុណ្្នឹងអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានពីដើមរហូតដល់ចប់អញ្ចឹងបើសិនជាអ្នកនរពេញចិត្តនឹងវីដេអូនេះ complete ជួយ like subscribe ហើយនិង share បន្តផងណាហើយបើសិនជាអ្នកទាំងនេះចង់មើលអក្សរខាន់ជីផ្សេងផ្សេងទៀតអាចចូលតាម link នៅខាងក្រោមអូខេអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតណាអូខេ bye bye